រឿងដែលកើតឡើងហ្នឹងរឿងឃាតឬគឺជារឿងឃាតកម្មវាមិនអាចថាចោលប្លន់ទាំងស្រុងទេវាអាចនឹងយើងស្ថិតក្នុងការសង្ស័យអាចថាជារឿងឃាតកម្មដែលគេបានទៅសម្លាប់ប្តីគាត់ណាទី1ប្តីគាត់ត្រូវគេសម្លាប់មិនមែនជារឿងចោលទៅប្លន់បាញ់ទេបានន័យថាមានខាងមនុស្សមានអំណាចចូលទៅសម្លាប់ហើយមនុស្ស10នាក់ជាងនៅក្នុងផ្ទះដោយអ្វីដែលឡូរីយ៉ាគាត់លើកយកមកនិយាយចឹងមនុស្ស10នាក់ជាងហើយសត្វតំណាក់កម្លាំងទៀតដូចជាតកងឡានហើយអាចោលនោះតាមមើលទៅលឺសូតាអាយុ20ជាងឯងណាមានតាំងពីតកងឡានមានប៉ុណ្ណាណៃហើយមានតាំងពីអីអ្នកលក់ដែរដៃមួយទៅគេឈ្មោះមករានោះណាមានប្រុស3 4នាក់ហើយប្តីគាត់ផងរឿងអីចោលតែម្នាក់ទៅបីមានកំភ្លើងក៏ដោយគាត់ថាមុនដបសងំសិនទៅក៏ឯងមានរកវិធីតតាំងមិនមែនឲ្យវាបជាបានតាមចិត្តចឹងទេបានន័យថាឡូរីយ៉ាក៏គាត់គិតក៏គាត់នេះដែរថាហេតុអីមនុស្សឡើងកកហេតុអីឲ្យមនុស្សតាមម្នាក់គម្រាមបានហើយចោលនោះទៀតសោតនៅតាមយងតាមសម្ដីប្អូនស្រីឡាកាម៉ូដែរដែលជាម្ចាស់ប្រែប្អូនស្រីឯងជាម្ចាស់ព្រានរបស់ឯងម៉ាក់ឡាកាម៉ូហ្នឹងណាមីសចាន់ដាលីនហ្នឹងក៏ថាអាចោនឹងបើកមុខអង្គុយយំទល់មុខគាត់វាអាពេលនោះឯងយើងឆក់ឱកាសអាចចូលទៅកាប់វាចូលស្អីវាចឹងបានណាមិនវាផ្ជួងឲ្យយំទេវាមិនអង្គុយផ្ជួងឲ្យយំវាស្រែកឯងមិនចឹងឯងបងខ្ញុំនិយាយទៅទេទៅដល់ពេលយំវាអត់វាផ្ជួងមិនដាច់ការទេយល់ទេអារម្មណ៍វាយំណាអាអ្នកបុយអ្នកទៅមុនស្រាប់ដល់ត្រឹមត្រូវលោកអង្គវ៉ាន់សាក់ម៉ាក់កាមេរ៉ាសវត្ថិភាពនៅឯណាហេតុអីក៏មិនបងសុំកាត់បងសុំកាត់ទៅនោះទៀតបងបានមើលផ្ទះហ្នឹងមើលវីដេអូមួយឃ្លីបមួយទៀតដែលគេថតជុំផ្ទះគាត់ហ្នឹងមុនគាត់ចូលពេលគាត់នៅហ្នឹងតែហ្នឹងអត់តមានវីដេអូវីដេអូកាមេរ៉ាសវត្ថិភាពមែនតែហ្នឹងតែថ្មីគាត់ថ្មីមែនណាបងអាកាមេរ៉ាសវត្ថិភាពដាក់ភ្លាមបានភ្លាមហើយតាចូលនៅចឹងហើយក្តារកាមេរ៉ាហើយបងមិនមែនអត់ទេគ្រប់ផ្ទះអ្នកមានសាក់ដាក់អាហ្នឹងដាក់ភ្លាមដំណើរការភ្លាមទេโอเคដាក់ភ្លាមដំណើរការភ្លាមឯងអានេះគឺជាវិធីកគេក្លាច់ទេបងគេថាកាមេរ៉ាខោគេថាដាច់ភ្លើងក៏បានដែរបងសាក់គេនិយាយឯងក៏ប៉ុន្តែគ្រប់ចេះតែមានសំបីតាផ្ទះអ្នកធម្មតាគាត់អ្នកលក់លេកពេកកពុកគាត់នេះម្ចាស់ brand មួយប៉ុណ្ណាណៃហ៎បងមានលុយរាប់លានណារឿងអីអត់មានកាមេរ៉ាហើយចូលនៅឡើងប្រហែលខែឯហ្នឹងទៅបីថ្មីក៏ដោយចូលនៅបាន3 4ខែចូលនៅរឿងហ្នឹងដែរហើយហ្នឹងរឿងអីអត់មានកាមេរ៉ាមែនអត់ទេបងតែគេអត់បង្ហាញតាំងទៅជាពិសេសគឺរូបភាពចោលអ្វីដែលធ្វើឲ្យយើងចាប់អារម្មណ៍តាំងពីអញការលើកឡើងនិយាយអំពីអញក្រមសីលធម៌របស់ចោលហើយសុជីវធម៌មេត្តាធម៌នេះអាចោលនេះចោលគឺថាមានពេញខ្លួនហ្មងមិនធម្មតាហើយអាចោលនេះមានឥទ្ធិពលណាអត់មានសិទ្ធិបង្ហាញមុខចោលពួកបង្ហាញទៅអាចបងផោះតាមានផោះតាជាច្រើននឹងបង្ហាញចេញមកបង្ហាញតែឈ្មោះភូមិឃុំប៉ុន្តែអត់ហ៊ានបង្ហាញមកគេស្គាល់ហេអាចចូលឲ្យខ្ញុំនៅនោះចោលផ្លំនៅនោះសោះហើយមិនយកប្រាក់ទៅនេះបងប្អូនហ្នឹងហើយបងប្អូនគេស្គាល់ហើយបងប្អូនគេដឹងថាចោលគេណាហើយជួយគេជួននេះឌីរតនាដូចឈ្មោះពលពេលហ្នឹងគេនឹងឃើញយល់ទេព្រីសួរឲ្យជួយព្រីសឹងឃើញអត់ជួយផ្លំគាត់អមរជួបសម្លាប់ណាពីការអីអាចជួបផ្លំអញកែមលេជួបសម្លាប់បើសិនដាក់នេះមួយទៀតជួបផ្លំណាអានឹងបានអែមហើយជួបបញ្ញោពេជ្រក៏ល្អទៀតជួបបញ្ញោពេជ្រអេចៅក្រមសិលធម៌នេះចៅចិត្តជីអានេះក្រមសិលធម៌ខ្លួនក្រមសិលធម៌វិជ្ជានេះគេថាក្រមសិលធម៌សុជីវធម៌ហើយមេត្តាធម៌នេះអញគិតកោនេះមានពេញខ្លួនណាមែនចេញមកអត់មានក្រមសិលធម៌ទេចាបងអូខេបងសំជួយចាំទៅកណីនេះសលៀងកណីស្រីអូនជារត់សលៀងគ្នាសលៀងគ្នាវិញពាក់ព័ន្ធដល់ទាំងប្រពន្ធទៀតអំយល់ទេចាំថាវិជ្ជាបន្តបើសិនជារឿងឃាតកម្មនេះហើយជារឿងឃាតកម្មពិតប្រាកដហើយអត់មានពាក់ព័ន្ធជាមួយនឹងអ្នកមានអំណាចប្រហែលជាអូវីដេអូមិនចេញមកប្រងព្រៀតតាមទៅអូនប្រងព្រៀតពីនឹងហើយនេះមកយកទៅភ្លឺបងប្អូនមួយយកទៅភ្លឺតាំងពីម៉ោង10យប់រហូតដល់ម៉ោង6ភ្លឺហើយខ្ញុំបានឃើញវីដេអូមួយដែលលើកយកមកនិយាយតាក់ទងចោលនោះវាបញ្ជាឲ្យតបាក់លុយហើយតបាក់នៅពេលយប់គាត់លើកហេតុផលមកនិយាយត្រូវមែនបាក់លុយមានធនាគារណាគេបាក់នៅពេលយប់បើពេលយប់អត់មានទេណាហើយចោលអត់យកទេមាសពេជ្រអត់មានទេយកសំបោះយកសំបោះ
់សមហ្នឹងហើយចោលចាំបានតែលុយយើងគិតទៅប៉ះនេះដឹងហ៎ចោលតាមផ្លូវវាវាប្រូជីវិតចាជួបអូនបងលឺសំឡេងធម្មតាតែបងនិយាយតែបងធម្មតាដោយលោកកែមលែងស្លាប់ភ្លាមបាត់អស់កាមេរ៉ាសុវត្ថិភាពចាក់ដូចគ្នានេះគាត់ថាហើយកាមេរ៉ាសុវត្ថិភាពបាត់អស់លីងហើយគាត់ថាផ្ទះហ្នឹងផ្ទះថ្មីអត់មានកាមេរ៉ាសុវត្ថិភាពកុហកព្រោះអាកាមេរ៉ាសុវត្ថិភាពហ្នឹងឯងដាក់ភ្លាមប្រើភ្លាមទេមិនដាក់ឲ្យ3 4ថ្ងៃតោះមកទឹកមកក្រោយបានដំណើរការអត់ទេហ្នឹងដាក់ភ្លាមប្រើភ្លាមហ្នឹងនិយាយធំមកពេលហ្នឹងនៅចេញពីរូងកដោណាមកអញ្ចឹងអានគ្រប់ផ្ទះមានដាក់ទាំងអស់ដាក់ថ្ងៃហ្នឹងល្ងាចឡើងតារាការធម្មតាហ្នឹងរឿងអីថាអត់វាជារឿងកុហកបោកប្រាស់មួយទេខ្ញុំបានតាមដានប៉ុន្មានថ្ងៃហ្នឹងទោះបីខ្ញុំរវល់នឹងការងារប៉ុណ្ណាក៏ដោយខ្ញុំក៏ចូលរួមតាមដានជាមួយនឹងដែរហើយខ្ញុំក៏បានចេញវីដេអូទី1តាំងពីថ្ងៃគាត់ស្លាប់ភ្លាមភ្លាមហ្នឹងបានចូលរួមរំលែកទុក្ខជាមួយនឹងបងស្រីមាសចាន់ដាលីនមិនថាយ៉ាងណាទេខ្ញុំនៅតែចូលរួមរំលែកទុក្ខជាមួយគាត់នៅការបាត់បង់មនុស្សជាទីស្រឡាញ់បាត់បង់មកគូនក្រុមគ្រួសារប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់អានេះវាជារឿងមួយកើតឡើងវាការរៀបចំបងប្អូនវាមិនអាចវាមើលទៅវាមិនឃើញណាក៏អាចារ្យនោះវាអត់ស្គាល់មាសពេកទេបានជាវាមិនចង់បានវាធ្វើឲ្យចោលផ្លោះមានកាន់កំភ្លើងថាអត់ស្គាល់មាសពេកអាកាសទេលោកអ៊ំចាអូខេចាសុស្ដីបងសុំបន្ថែមតិចនិយាយសរុបស្ដីទៅគឺថាយេសុបសេចក្ដីគឺថាករណីគិតកម្មនេះគឺថាបើមិនមានពាក់ព័ន្ធទៅកោហ៊ុនទេគេឬក៏ប៉ូលីស PM គេបង្ហោះវីដេអូឃ្លីបបង្ហោះអត្តសញ្ញាណជនសង្ស័យឬក៏ជនចោលប្លន់ហ្នឹងឲ្យមហាជនឃើញបាត់ហើយក៏ប៉ុន្តែករណីនេះគេបិទបាំងណាអូនតាំងពីប៉ូលីសតាំងពី PM គេមិនបង្ហាញអីតែមកតិចសោះដល់អ្នកកសែតហើយជាធម្មតាការប្លន់ការសម្លាប់អ្នកមានមួយនៅសុកណាក៏ដោយគឺថាប៉ូលីសគេធ្វើសន្តិសុខកសែតហើយជាពិសេសអ្នកមានល្បីឈ្មោះគេធ្វើសន្តិសុខតែធំណាស់ក៏តែករណីនេះល្បីបសកលលោកហើយល្បីមកពេញស្រុកខ្មែរប៉ូលីសបិទបាំងទាំងអស់ព័ត៌មានទាំងអស់បានន័យថាតលតែមានត្រកូលហ៊ុននៅពីក្រោយខ្នងទើបគេខិតខំបិទបាំងព័ត៌មានអញ្ចឹងបាទចា៎មកចង់គាត់ពីប៉ុណ្ណឹងបើត្រកូលហ៊ុនទេកាប់ពិតចា៎បើមិនមានរបបក្រុងភ្នំពេញជាអ្នករៀបចំនៅពីក្រោយទេគេវាមិនមែនរឿងនឹងមានការបិទបាំងអញ្ចឹងសំអីតាអតសញ្ញាណរបស់គិតកោក៏អត់បង្ហាញទេនឹងជាការបិទបងតាមទៅហើយអង្គគឺបិទបាំងបិទបាំងគិតកោបងរឿងអីហ្នឹងហេតុផលអីតែជួយបិទបាំងគិតកោតាមទៅពួកអីគេខ្លាចតែបង្ហាញតាសញ្ញាណបានគិតកោទៅអ្នកដែលស្គាល់ឬបិទប្រាក់របស់គិតកោថាអត់ទេពេលនោះគិតកោនឹងដួលសន្លប់ឬផឹកស្រាទៅជាមួយគេនេះតាដល់ជាខ្លាចហ្នឹងតែចាំមកគេអត់បង្ហាញតាសញ្ញាណរបស់ជនរបស់គិតកោទេអរបស់ជនសង្ស័យយើងគិតគាត់ទៅព្រោះគាត់នឹងមិនមែនស្លាប់ទេអត់ជនសង្ស័យទេគាត់មិនជាអ្នកស្លាប់ទេចាប់គេដាក់នឹងថាគាត់ជាគិតគរបងគេដាក់ថាគាត់ហ្នឹងហើយគេចោទថាគិតគរចឹងទេចំពោះបងគឺគាត់មិនជាគិតគរទេគាត់នឹងគឺជនរងគ្រោះទេគាត់នឹងជនរងគ្រោះនិយាយច្បាស់ទៅពីពោះគាត់មិនទំស្លាប់នៅថ្ងៃនោះណាយើងអូនមើលរូបភាពទៅដឹងណាតែតែខ្មៅជឿលោកជាប់វាយើងដាក់ថាជាព្រឹត្តិការណ៍អ្វីទៅបងវាជារឿងនៃការប្លន់សម្រាប់ឲ្យយើងឲ្យមួយទៀតដែលសំខាន់នៅដែលខ្ញុំឡាយថ្ងៃមុនដែលខ្ញុំបានយកវីដេអូមួយមកចាក់បង្ហាញអំពីអ្នកកសែតដំរីណាអ្នកកសែតដំរីបានសួរប៉លីសរុញទៅគេ PM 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 រុញទៅអាយការុញតគ្នា4ណាយ៉ាទិញចប់រហូតចាំថាអានេះជាពួកឯងបញ្ជាពីលើមកគេមិនអោយបញ្ចេញព័ត៌មានអីប្រទេសប្រាសដល់ចឹងហើយប៉ូលីសណាហ៊ានបញ្ចេញពេលអត់ហ៊ានបញ្ចេញទៅហ៊ានបញ្ចេញអស់សាក់យល់តើមកឯងហើយតើមកស្អីអ្នកដល់ពាកប៉ូលីសហើយមានអីអស់ចាយល់អ្នកមកពាក PM និយាយខុសទៅកូនដកសាក់ចោលបាត់ដល់ចឹងហើយណាហ៊ានអូនយឺតធម្មតាហើយរឿងហ្នឹងទំកាត់ឡើងយប់មិញសោះរឿងអីខាងហើយប៉ូលីសនោះខាងឯង PM នឹងឲ្យត្រឲ្យមកសួរខ្ញុំណា
វាអត់មានត្រូវឲ្យមកសួរខ្ញុំទេហើយអ្នកដែលត្រូវចេញមកបង្ហាញអំពីរឿងគិតកម្មហ្នឹងគឺប៉ូលីសមិនមែនរឿងតឡាកាមិនមែនរឿងអីគឺទួលនីតិប៉ូលីសគឺប៉ូលីសអ្នកចាប់ហើយអ្នកចេះរបាយការណ៍អ្នកផ្ដល់នៅកិច្ចសម្ភារផ្ដល់នៅការអង្កេតផ្ដល់នៅរបាយការណ៍សពបែបយ៉ាងដែលប៉ូលីសធ្វើការនឹងតាក់ទងរឿងគិតកម្មហ្នឹងអត់មានតែតាក់ទងឯណាពេអឹមស្អីស្អីណានតេតៃ3 4ដំណាក់ការនោះទេវាអត់មានទេហើយអានេះពីដំណាក់លេងរុញទៅគ្នារុញជាប់រហូតឡើង4ដំណាក់ការសួរអត់ចាញ់គាត់តែចង់ដឹងថាតើបាយប៉ែអារឿងគិតកម្មនៃការស្លាប់ម្ចាស់ brand La Camo ហ្នឹងប្តីម្ចាស់ brand La Camo ហ្នឹងជាការផ្លន់ឬក៏ជារឿងគិតកម្មគឺជាការគឺជារឿងគិតកម្មសុទ្ធសាធរូនជារឿងគិតកម្មក្រោយប្រព័ន្ធបងវាជារឿងគិតកម្មបងការផ្លន់ចាប់ចម្រិតទេបងគឺជារឿងគិតកម្មមិនខុសរឿងជើងរត់ទេបងអត់មានខុសពីរឿងអត់ខុសគ្នាទេទៅគ្នាជាមួយរឿងជើងរត់ជាការសម្លាប់បំផាត់មាត់ដោយសារនឹងច្រើនចាឬក៏លួចកឹបកេងលួចគេឬក៏ចង់រស់ស៊ីបាយឆ្វេងយល់ទេរស់ស៊ីកែវបន្ថែមដែលដូចថាជាផ្សេងអារឿងគ្រឿងសុខខ្មែរល្បីអារឿងលក់ដូរគ្រឿងញៀនហ្នឹងគឺថាតែណាតែក្រៅពីតកូលហ៊ុនអត់មានសិតលក់ដូរគ្រឿងញៀនទេអូនតកូលហ៊ុនមានសិតលក់ដូរគ្រឿងញៀនមានតែចាប់ទេតែចាប់ដោយថាចៃដល់តាមមួយគឺថាមានធំមកកាងយកចេញទៅវិញបាត់ហើយបាទនេះថាកំតៃវាមានចេះតែមានថាតូចតូចចៅលក់អភិរិយភៀនតូចតាចវាចង់បានលុយខ្លួនមិនដែរវាទិញដូរលក់អីខ្លួនវាហ្នឹងកំតៃតែលក់ធំពេកគេថាតកូននោះអត់បើកសិតឲ្យលក់អីដូចនេះហើយមានមកណាបែកឆ្វេងចង់រស់ស៊ីកែវខ្លួនឯងថែមគេថាគេចាត់ការគេសម្រាប់ចៅហ្នឹងនិយាយចំទៅទៅចាបើទៅកូនហ៊ុនគេថាឲ្យសៀងរស់ស៊ីធំដុំគេថាគេក្របកាត់ទាំងអស់កំថាឲ្យតែបូរីកំថាឲ្យជឿញៀនជឿស្អីយើងស្អីក្រោយគឺចាប់បីជឿធំដុំគេថាកូនហ៊ុនជាអ្នកគ្រប់គ្រងអស់ដូចទ្រីភិបអញ្ចឹងទ្រីភិបគឺថាជាអ្នកចាប់ប្រៃបំផ្លាញលក់ឲ្យទៅកូនហ៊ុនទ្រីភិបក៏ជាកូនឈ្នួលរបស់គេទេតែចាំកូនឈ្នួលរបស់គេសុទ្ធសាធគេបើកាប់លក់លុយមួយឆ្នាំបានលក់បាត់លក់ប្រៃជឿមួយឆ្នាំបាន100លានទៅទ្រីភិបទៅបាន10លានអញ្ចឹងណាតែសម្រាប់ទីកូលហ្នឹងជាទីហោមួយណាបាទចាចាហើយពួកនេះក៏ចឹងដែរដូចគ្នាបើចាំបងអាចនិយាយមានចំណុចសំខាន់កន្លែងណាខ្លះដែលបងហ៊ានថាវាមិនមែនជារឿងខ្លន់ចាប់ចម្រិតមានសំខាន់មានច្រើនណាទី1គេថាប្តីស្លាប់ម៉ោង10យប់ដល់ម៉ោង6កន្លះ10យប់គេបាញ់អស់សុខភ្លឺទី2ចៅអត់យកលុយទេអត់យកវាពេជ្រទេគឺគ្រឿងអលង្ការអត់អត់យកវាពេជ្រទេណាសុខចិត្តងប់សុខចិត្តបាញ់ដល់ចៅងប់ណាទី3ចៅមិនបែនជាអ្នកបាញ់ទេព្រោះចៅវាស្លាប់យូរហើយយើងមើលតាមរូបភាពនេះដឹងហ៎រូបភាពចៅស្លាប់យូរគេយករបស់ចៅខ្លួននោះទេហើយអាយើងហ្នឹងហើយសំខាន់ដល់រឿងសំខាន់មួយទៀតដល់បលីជាធម្មតារឿងអកតកម្មនៅក្នុងក្នុងប្រទេសក្នុងប្រទេសណាមួយក្នុងទីក្រុងណាមួយប៉ូលីសជាអ្នកស៊ើបគេចូលជាអ្នកតាមដានស្រាវជ្រាវហើយហើយដើម្បីក៏គេមិនឲ្យប៉ូលីសទៅក្បែរគេទុកតែ PM ព្រោះ PM ជាមនុស្សជាក្រុមរបស់ហ៊ុនសែនគេបបាញ់និយាយពេលណាគេចង់ចាត់ចែងចង់ចាត់ការសម្រាប់មនុស្សកៅប៉ុណ្ណាមួយគេឲ្យ PM ទៅរៀបចំឲ្យ PM ពួក PM ខាងហ៊ុនសែនបលីខាងសោកគេដូចគេខ្លាចបែកកាយគេឲ្យតែកុំវាធ្វើគេថា4ចំណុចហ្នឹងជាបង្ហាញឲ្យធំច្បាស់ថាបណ្ដាជាការប្លន់ឬក៏ចាប់ចម្រិតគឺជាអំពើចិត្តកម្មសុទ្ធសាធចិត្តកម្មកាយប៉ុនដោយសារគេចង់សម្លាប់បំបិតមាត់ប្រុសហ្នឹងប្តីជាប្តីហ្នឹងវិញអានវិញថាជាវិញអានបងវិញអានឌីចាន់សុំទោសកាត់បងបន្តិចចាំខ្ញុំបន្តតិចណាខ្ញុំសុំមើលកន្លែងហ្នឹងគាត់និយាយចូលទៅក្នុងអ្វីដែលបងកំពុងរៀបរាប់បើថារឿងដែលត្រកោះហ៊ុនរៀបចំឡើងមិនអាចរកគិតកោឃើញទេមិនខុសពីរឿងអា3នាក់ក្រមសវណ្ណរិទ្ធដែលផ្លាន់តកែអគិសនីជាការពិតចាក់សំទុះបងតារាខណ្ឌមកខ្ញុំកាត់បងចាក់សំជិញអត់ទេអត់ទេតើបងបងបញ្ចប់ទៅនឹងបាទហើយហើយតាមត្រូវគឺថាតាករណីណាដែលត្រកោះហ៊ុនរៀបចំហើយនិយាយចំត្រកោះហ៊ុនហ្មងរៀបចំហើយករណីគិតកម្មណាដែលគាត់រៀបចំហើយគឺថាគិតកោពិតមិនអាចរកឃើញយមានច្រើនមានច្រើនករណីណាមិនតែឥឡូវទេដូចសម្រាប់ស្អីតាមអីជាជាអីជាវិជាអីជាវិជាស្វ័យអីជាអីមែនទេមកជាវិជាស្អីជា
កូនសាហ៊ុនសែនស្មីអឺហុកឡង់ឌីហុកឡង់ឌីហ្នឹងហើយហុកឡង់ឌីតាមហុកឡង់ឌីតាមហុកឌីមានអំណាចប៉ុណ្ណានេះគេសម្លាប់បានចាំថាឲ្យអត់រកឃើញមុខជាតកឲ្យតាមតាមអីស្អីប្តីតែប្រេនឡាកាមូស៊ីហ្នឹងហើយមានអស់ចាយល់ទេហើយគេមិនខ្លាចធ្វើខុសហើយគេលោចដល់ហ្នឹងទៀតគេសម្លាប់មិនដឹងគេរៀបចំសម្ដែងខុសខ្នាតមិនក៏គេហ៊ានធ្វើទេអូគេមើលអាកប់កភ្លើងបាញ់នៅនៅជាប់នឹងជាប់ទ្វារវាមិនដែលមានកភ្លើងណាបាញ់បង្កប់ទៅចេញចេញដល់មានផ្សាយសើខ្មៅនៅជាប់ទ្វារវាមិនដែលមានទេនៅលើលោកនេះគបងទៅធ្លាប់បាញ់កភ្លើងដែរមកតាំងគេតកប់កភ្លើងតបាញ់ទម្លុះទ្វារឃើញតកប់តមួយទេអត់ស្ដាមកប់ប្រហោងទៅទូតប៉ុនកប់កភ្លើងអត់មានឃើញខ្មៅអត់មានឃើញអីដែរជុំវិញដូចដូចផ្សាយយកផាយដល់អីទេអត់ទេអានេះយកផាយដល់អីយកធូបដល់អីយកទៀនដល់អីឃើញអូខេវាមិនដែរមានអូខេពួកបងដែលធ្លាប់បាញ់កភ្លើងមិនដឹងយល់បាញ់មកកប់ទៅធ្លុះទ្វារគេប្រហោងមួយប៉ុនទ្វារហ្នឹងអត់មានឃើញខ្មៅអញ្ចឹងទេព្រោះអំសេវាតែជាមួយតែតែកប់កភ្លើងទេឃើញពេលហ្នឹងកភ្លើងកភ្លើងកភ្លើងវាមានកម្លាំងខ្លាំងហើយចេញផ្សែងហ៎បងបងឃើញអាកភ្លើងហ្នឹងកភ្លើងគេដែលគេបោះឲ្យបាញ់មើលហ្នឹងកភ្លើងធម្មតាទេអត់មានកភ្លើងអីណាកម្លាំងខ្លាំងទេដូច្នេះហើយគេថាគេអត់ខ្លាំងនឹងសម្ដែងខុសបច្ចេកទេអូនព្រោះគេគិតថាគេមានអំណាចប៉ុណ្ណឹងហើយគេថាស្លាប់នឹងស្លាប់ដោយសារកែបលិតណៃតើជឿយល់គេលោយហ្នឹងប៉ុណ្ណឹងក៏តែអ្នកដែលតាមពិតបើសិនគេប្រាថាងប្តីប្អូនស្រីមាសច័ន្ទដាលីនស្លាប់ដោយសារដុសធ្មេញទៅអាចាស់ដុសធ្មេញគាត់ភ្លាត់បុកត្រូវក្បាលក៏បានដែរតាំទៅបាទតាំទៅប៉ុន្តែវាជារឿងមួយអយុត្តិធម៌គឺថាសហាយមែនទែនអត្រកោហ៊ុននៅពេលណាមួយតខាប្រយោជន៍វាដែលវាឥឡូវគេហៅថាក្នុងកលតិស័កនេះគេហៅថាសង្គ្រាមអនឡាញណាសង្គ្រាមអនឡាញនៅពេលមួយដែលលែងថាលែងផ្ដល់ផលប្រយោជន៍ឲ្យវាគឺវាសម្លាប់ចោលដូចឈៀងរត់អញ្ចឹងឈៀងរត់ត្រូវគេសម្លាប់ហើយគេប្រើរូបភាពចងកវាមិនដែរអាណាមុនចងកទៅវាយមុខវាយមកខ្លួនឯងឡើងខ្ញុំបែកឈាមអញ្ចឹងវាអត់មានណាស់នៅទៅចោលទៅចោលគេបានតែជាប់ជើងណាយើងមើលយើងឃើញរូបតែជើងណាដៃឡើងជាប់ខ្មៅទៀតដៃខ្មៅទៀតណាឃើញចាហើយគេពាក់អាវលងាដល់សារគាត់ប្រហែលជានឹងជាប់ពេញខ្លួនហើយគេទាញនេះអាវដល់កនេះយល់អាវមើលបងពូហើយណាមិនកជិតអស់វាមិនដែរណាពាក់អាវសំខាន់ណាពាក់អាវខែតកពីក្រៅទៀតហ្នឹងហើយហ្នឹងហើយគេថាគេបិទនឹងវាថាវាតិចស្នាមស្លាកស្នាមរបួសចោលពេកវាខ្លាំងពេកបើនេះថា2អ្នកហ្នឹងមានធ្វើខុសមួយទៅលើគេហើយបានគេទៅសម្រាប់ចោលហើយគេសម្រាប់ចោលដើម្បីឲ្យជាការពមៀនផងពមៀនទៅអ្នកដតីទៀតយល់ទេហើយក្រោយកុំបែកឆ្វេងកុំលេងខូចដល់អញហើយដល់លេងបែកខូចដល់អញបែកឆ្វេងហើយគឺហើយគេរូកចឹងអានេះគេដូចជាការពមៀនទៅអ្នកក្រោយទៀតយល់ទេចាំថាសារទៅកូនហ្នឹងយើងចាំមកយើងដំបូងមកយើងនិយាយទៅថាយើងចង់មិនចង់ចោតប្រកាន់ណាមួយក៏តែវាតតែតកូនដូចបងអញ្ចឹងតតែតកូនហ៊ុនមានពាក់ព័ន្ធនៅក្រៅក្នុងការសម្លាប់ហ្នឹងទើបមិនអាចលោកគិតកោពិតឃើញបានចាំបើគេរៀបចំបិទបាំងអស់ហើយរយរមិនឃើញខាងឥឡូវនេះនៅក្នុង YouTube មើលចិត្ត200បង194ខ្មែរទាំងអស់200ជាងបង240កំពុងមើលហ្នឹងណា YouTube មើលចិត្ត200បងចាអូខេចាប់បន្តទៀតចាបងអូខេបងចង់បញ្ចប់តែប៉ុណ្្នឹងហើយព្រោះនិយាយចោលយើងនិយាយចោលណាហើយបងចង់មានភារកិច្ចមានតែមានភារកិច្ចផងយល់ទេអូខេអរគុណច្រើនបងដែលបានចូលរួមថ្ងៃនេះបញ្ចេញមតិតាក់ទងនឹងរឿងគិតកម្មដែលកើតទៅលើក្រុមគ្រួសាររបស់ប្អូនស្រីមាសច័ន្ទដាលីនហើយតាមពិតថ្ងៃនេះពួកខ្ញុំអត់ចង់ចេញឡាយទេដោយសារជារដូវនេះការចូលឆ្នាំក៏ប៉ុន្តែសម្រាប់ពួកខ្ញុំចូលឆ្នាំនេះតែយើងអាចឆ្លើយនឹងក្នុងផុសរបស់ខ្ញុំអញ្ចឹងខ្ញុំអត់បានទទួលទេវតាទេព្រោះទេវតាឆ្នាំនេះមកទៅទេវតាស្រងខួបព្រោះទេវតាសើចង់ខ្លែបអីងៀតគោងៀតអីផងហ្នឹងហើយដល់អញ្ចឹងទៅសុំទោសទេវតាអើយមើលទៅមិនបានទទួលទេព្រោះទេវតាឆ្នាំនេះទេវតាហាណូយហ្មងបានចុះមកពីឲ្យរែងគេដាក់សែនងៀតគោចង់អត់ទទួលទេអញ្ចឹងទៅកន្លែងក្រុមហាណូយគ្នាឯងទៅ
nên nghe bà chăm anh nhung thao bà chăm anh nhung mặt tôi tuổi bà đào phong chăm nhung miền tây bà lia có chênh lai màu bà tai sầm rạp nhung bà đời chỗ chăn nam cứ chia bón bà rôm bà rán pi bà bẹ bà rói dương mình sao tụ áo dương nơi tai tha trong chất dương nơi tai thưa nơi tai để xa cho áp chăng bà tai dương còn nức kết ông bậc cách chăng tới chun bơ nơi tuyến tàu màu chăng tới bà tai ở miền ca riệp chăm từ tuổi là miền này ngàn năm đi chăm thưa riêng rói chăn nam mà đại khan chăn nam nà tê tớ chăn nam mặt thưa cũng không tế bật đá và xài phình. Hãy tế bật đá này dễ ăn.